តាមនៃអធនរូបទូកជាមធ្យោបាយមួយសម្រាប់ការធ្វើដំណើរទៅតាមផ្លូវទឹកហើយតាំងពីបុរាណកាលមកប្រជាជនខ្មែរមិនទាន់មានម៉ាស៊ីនទេគឺគេប្រើច្រវាដើម្បីចែវឲ្យវាទៅមុខហើយនេះច្រវាពិតជាសំខាន់ណាស់សម្រាប់ចំពោះចលនារបស់ទូកតាមនៃអធបតិរូបឬនិធៀបសុភាសិតនេះដូនតាខ្មែរបានធៀបរួចជាស្រេចទៅហើយគឺទូកប្រៀបដូចជាការសិក្សាតែច្រវាពិតដូចជាការខិតខំហេតុនេះការរៀនសូត្រចិត្តដឹងមិនមែនកើតឡើងដោយឯកឯងឬព្រះជាអ្នកផ្ដល់ឲ្យនោះឡើយប៉ុន្តែវាកើតឡើងដោយសេចក្តីព្យាយាមរបស់មនុស្សម្នាក់ម្នាក់សូមមើលសេចក្តីអធិប្បាយពីខាងក្រោមជាការប៉ុណ្ណោះសិស្សមួយចំនួនគិតតែសប្បាយព្រៃខ្លួនដើរលេងមិនចូលសាលាមានស្នេហាឬហាសំភារនិយមគេមិនដឹងថាការរៀនសូត្រមានប្រយោជន៍ប៉ុណ្ណាឡើយតែចំពោះសិស្សដែលទទួលលទ្ធផលល្អនោះមកពីគេមានការលះបង់និងប្រឹងប្រែងនេះឯងហេតុនេះហើយទើបមានសុភាសិតមួយបានក្រើនរំលឹកយ៉ាងដូចនេះថាទូកូនច្រវាការសិក្សាពឹងអ្នកខិតខំតាមអតិប្រធាននេះមានចម្លើយអប់រំនិងឧត្តមមគតិយ៉ាងដូចនេះខ្លះដើម្បីជាជំនួយដល់ការបកស្រាយជាដំបូងគួរយល់លើពាក្យគន្លឹះជាមុនសិនដូចជាទូកច្រវានិងការសិក្សាជាដើមពាក្យថាទូកសំដៅដល់យានមួយប្រភេទសម្រាប់ធ្វើដំណើរលើផ្លូវទឹកចំណែកឯច្រវាគឺជាឧបករណ៍សម្រាប់ចែវទូកឲ្យទៅមុខរីឯការសិក្សាមានន័យថាការរៀនសូត្រជារួមមកទូកពងច្រវាពេលដូចជាចំណេះដឹងដែលចាំបាច់ណាស់ត្រូវការឲ្យមនុស្សគ្រប់គ្នាជាសិស្សនិស្សិតត្រូវខិតខំទើបអាចចេះបាននៅក្នុងសង្គមជាក់ស្ដែងគេសង្កេតឃើញថាសិស្សនិស្សិតមួយចំនួនចំណាយលុយឥតប្រយោជន៍ជាមួយមិត្តភ័ក្ដិបងប្អូនសេពគប់គ្រឿងញៀនបំផ្លាញអនាគតខ្លួនឯងទីបំផុតមានតែវិប្បដិសារីប៉ុណ្ណោះចំណាយសិស្សនិស្សិតដែលចេះព្យាយាមរៀបចំការវិភាគរៀនយកចិត្តទុកដាក់នឹងពេលវេលានឹងមេរៀនដែលគ្រូបានបង្ហាត់បង្រៀនក៏នឹងធ្វើឲ្យគេកាន់តែរងមាំហើយក្លាយជាធនធានមនុស្សដ៏សំខាន់ដែលជាទីត្រូវការរបស់សង្គមតួយ៉ាងនៅក្នុងរឿងសុផាតដែលជាស្នាដៃនិពន្ធរបស់លោករីមគីមបានសូមបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ថាសុផាតទោះបីម្ដាយស្លាប់ចោលយ៉ាងណាក្ដីក៏រូបគេនៅតែខិតខំរៀនសូត្រជានិច្ចដោយមិនបណ្ដេញបណ្ដោយខ្លួនទៅតាមព្រេងវាសនាឡើយចំណែកឯណារិនវិញតាំងតែខ្លួនជាកូនរបស់លោកអធិបតីសេនាមិនសូវខិតខំខ្ជិលច្រអូសខ្ជិលខ្ជាគ្រប់កិច្ចការទាំងឡាយជាពិសេសនោះការសិក្សារបស់គេកាន់តែខ្សោយទៅខ្សោយទៅជាលំដាប់ក៏ប៉ុន្តែក្រោយពីសុផាតបានមករស់នៅជាមួយក៏ធ្វើឲ្យគេកាន់តែជ្រុលហើយរៀនពូកែដែរនេះមកពីគេមានការប្រឹងប្រែងនេះឯងបន្ថែមពីនេះទៅទៀតនៅក្នុងរឿងផ្កាស្រពោនរបស់លោកញុកថែមក៏បានប្រាប់ទៀតថាបុណ្យធឿនពុទ្ធជាស្រឡាញ់ការសិក្សាណាស់រូបគេមានឱកាសបន្តការសិក្សារៀនសូត្រដល់វិទ្យាល័យស៊ីសវត្តដែលជាសាលាដ៏ល្បីមួយក្នុងសម័យអាណានិគមយុគបារាំងទោះបីគ្រួសារខ្លួនធ្លាក់ខ្លួនទោះបីគ្រួសារគេធ្លាក់ខ្លួនក្រហើយត្រូវប្រព្រឹត្តនឹងវិធវិក្តីរូបគេក៏មិនបោះបង់ការរៀនសូត្រឡើយនេះមកពីគេយល់នៅតម្លៃនៃចំណេះដឹងមួយវិញទៀតនៅក្នុងរឿងទុំទាវទុំអាចស្មូតបានពីរោះដោយសារគេរៀនរីឯនិនពេជ្រចេះលំបីមកពីគេបានហ្វឹកហាត់បន្ថែមពីនេះនៅក្នុងរឿងទុំគេព្រះរាមព្រះលក្ខណ៍មានសិលសាស្ត្រខ្លាំងពូកែមិនមែនជាការងាយឡើយគឺពួកគេបានចំណាយពេលវេលាសិក្សាជាមួយអេសីពិស្វាមិត្តយ៉ាងស្រស់ស្អាតស្ងាត់បំផុតទម្រាំខ្លាំងពូកែបែបនេះហើយអាចយកទៅបង្ក្រាបពួកសភាវៈអាក្រក់ទាំងឡាយឲ្យវិនាសខ្ចាត់ខ្ចាយបានដោយជោគជ័យក្រៅពីនេះនៅក្នុងរឿងដេជោយោតរបស់លោកទីជីហួតក៏បានឆ្លុះបញ្ចាំងនៅសមត្ថភាពរបស់ដេជោយោតដែលរូបគេមិនមែននៅសុខសុខចេះក្បួនសឹកក្បួនតបនោះទេគឺមកពីគេប្រឹងប្រែងក្រេបជញ្ជក់ដោយយកចិត្តទុកដាក់នេះឯងទោះបីរូបគេជាជនចិត្តភក្តីក៏ដោយលើសពីនេះទៅទៀតនៅក្នុងច្បាប់លម្អថ្មីរបស់លោកតាក្រមួយត្រង់វគ្គទី46ក៏បានលើកឡើងថាបើល្ងងឲ្យចេះរោគរៀនតម្រេះរិះរោគតម្រាប់អន្ត្រីឆ្វេងស្ដាំកុំចាំគេប្រាប់រៀនស្ដីរៀនស្ដាប់រៀនមើលឲ្យស្ដាយក្នុងវគ្គនេះលោកចង់ឲ្យមនុស្សគ្រប់គ្នាសង្វាតស្វែងរកចំណេះដឹងកុំដេកខ្ជិលនោះឡើយហើយក្នុងច្បាប់ដដែលត្រង់វគ្គទី44ក៏បានលើកឡើងថា
បើចង់ស្អាតខ្លួនរៀនសូត្រឲ្យមួនឲ្យមុំចាំស្ទាត់កុំចេះស្ទាក់ស្ទើរលីងើអត់បាត់បើចេះប្រកបប្រាក់រត់តាមហៅត្រង់នេះលោកណែនាំឲ្យកុលបុត្រកុលធីតាខ្មែររៀនអ្វីរៀនឲ្យប្រកបប្រជាសរុបសេចក្តីមកមិនថាជាសាសនាឡើយបើខ្ជិលរៀនពុតជាមានតែភាពល្ងង់ខ្លៅហើយមិនអាចសម្រេចការអ្វីបានឡើយចំណែកអ្នកដែលចេះតស៊ូចំណេះវិជ្ជារបស់គេនឹងការឡើងអាចឈានទៅដល់ចំណុចកំពូលហើយមានអនាគតភ្លឺស្វាងទៀតផងយោងតាមការបកស្រាយខាងលើគេមើលឃើញថាសុភានេះពិតជាបង្កប់នៅឧត្តមគតិដ៏ប្រសើរថ្លៃថ្លាបំផុតដើម្បីបំផុសឲ្យកូនខ្មែរចំនួនក្រោយយល់នូវតម្លៃនៃការសិក្សារៀនសូត្រក្នុងនាមជាកូនខ្មែរគួរក្រិបជញ្ជក់ចំណេះដឹងឲ្យបានច្រើននិងកុំប៉ះពាល់គ្រឹងញៀនឲ្យសោះដើម្បីអភិវឌ្ឍខ្លួនឲ្យក្លាយជាសិស្សល្អកូនល្អនិងពលរដ្ឋល្អសម្រាប់សង្គមជាតិទាំងមូលបាទខ្ញុំសូមបញ្ចប់សំណេរតែងសេចក្តីទៅត្រឹមនេះបើសិនជាបងប្អូនសិស្សនៅសាលាមានចម្ងល់ឬក៏បញ្ហាត្រង់ណានោះអាចចូលមក comment នៅក្នុងខាងក្រោមវីដេអូនេះបានហើយកុំភ្លេចចូល subscribe និងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបានវីដេអូលើកក្រោយបន្ថែមទៀតបាទសូមអរគុណ